បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានៅវីដេអូមួយមុនបងប្អូនធ្លាប់តែឃើញរូបរាងតែមួយទេតែថ្ងៃនេះបងប្អូនសូមណែនាំបងប្អូនមកស្គាល់មួយប្រភេទទៀតតួ inox ផ្លិត inox ហើយអត្ថប្រយោជន៍នៃការប្រើប្រាស់គឺខុសគ្នាដែរជំនាញខាងបឺតតែបងប្អូនតែងតែយកទៅបឺតជាមួយនឹងតយោទឹកគ្រាត់ហើយប្រភេទនេះក៏បងប្អូនអាចយកទៅប្រើប្រាស់លក្ខណៈដូចគ្នាបានតែគ្រាន់ថាប្រភេទនេះវាមានអាចយកទៅប្រើជាលក្ខណៈទឹកស្អាតបែបនេះក៏បានឬក៏មួយទៀតបងប្អូនអាចយកទៅប្រើទឹកដែលមានសារធាតុរាងកកដូចដែលមានគេហៅទឹកប្រៃទឹកអីចឹងណាព្រោះដោយសារប្រភេទតួ inox ផ្លិត inox នេះវាធន់ជាមួយនឹងទឹកប្រៃអញ្ចឹងបងប្អូនអាចយកប្រភេទនេះសម្រាប់យកទៅប្រើប្រាស់បានហើយជាមួយដុំម៉ូតូរបស់យើងដែលបំពាក់រូបរាងស្អាតបែបនេះគឺយើងអាចបំពាក់បានពីរដូចគ្នាបងប្អូនចង់យកមកបំពាក់ជាមួយនឹងប្រភេទតួស្ពាន់របស់យើងបែបនេះក៏បានឬក៏បងប្អូនចង់យកមកបំពាក់ជាមួយនឹងតួ inox ផ្លិត inox របស់យើងនេះក៏បានដែរហើយចំពោះ promotion របស់យើងសម្រាប់ឱកាសចូលឆ្នាំខ្មែររបស់យើងហ្នឹងគឺយើងមានដូចគ្នាសម្រាប់តំណាងចែកចាយផ្ទាល់តែម្ដងក្នុងឱកាស promotion ហ្នឹងបងប្អូនទិញគឺចំណេញច្រើនបងប្អូនយក5យកជាលក្ខណៈ5 set បែបនេះគឺយើងមានការថែមជូនមួយ set តែម្ដងហើយបើសិនជាយកដល់10 set គឺយើងមានការថែមជាមួយនឹងពីលើហ្នឹងគឺ3តែម្ដងអញ្ចឹងណាបងប្អូនចំពោះ motor ពីរប្រភេទនេះគឺយើងមានការធានា2ឆ្នាំពីខាងរោងចក្រមកតែម្ដងហើយសម្រាប់បងបងដែលជាតំណាងចែកចាយផ្ទាល់ដែលត្រូវការយកទៅលក់បន្តបងប្អូនអាច chat ចូល page បានហើយចំពោះបងបងដែលជាតំណាងចែកចាយដែលគាត់នៅបណ្ដាខេត្តជាជាកញ្ចប់ណាមួយអញ្ចឹងបងប្អូនអាចតំណតំណងមកក្នុង page បានដូចគ្នាព្រោះរសារយើងមានក្រុមការងារសម្រាប់ចោះទៅតាមបណ្ដាខេត្ត។